ជំរាបសួរប្រិយមិត្តទស្សនិកជនដែលកំពុងតាមដានទស្សនាព័ត៌មានកីឡានៃស្ថានីយ៍ទូរទស្សន៍កងយុទ្ធពលខេមរភូមិន្ទប៉ូលី5ការប្រកួតកីឡាប្រដាល់កម្ពុជាជើងឯក TV Fight ក្នុងអាស៊ីបៃខេស៊ីមិនបានបើករដូវកាលថ្មីគឺរដូវកាលទី7ក្នុងប្រភេទទម្ងន់63គីឡូក្រាមកន្លះបន្ទាប់ពីបញ្ចប់ការប្រកួតរដូវកាលទី6ដែលជោគជ័យហើយនៅក្នុងសប្តាហ៍ទី1ជុំទី1នេះក៏មានកីឡាករ4រូបត្រូវតតាំងគ្នាដើម្បីរកកីឡាករ2រូបទៅជុំបន្តទៀតចង់ដឹងថាកីឡាករ2រូបណាតែទទួលបានឱកាសទៅវគ្គបន្តទៀតនោះសូមអរគុណទស្សនិកជនទៅទស្សនាការប្រកួតទៅតទៅខ្ញុំមកជុំឈ្មោះអេបលីឆាមកពីក្លឹបតៃមកដាច់មានរត់ខាត់វិវែងដឹងថាគាត់ជាម្ចាស់ខ្សែក្រវ៉ាត់ហើយគាត់វាយល្អបកាយទាត់ទាត់10ល្អហើយបកាយជង្គង់ក៏ខ្ញុំដឹងថាគាត់ល្អជង្គង់អញ្ចឹងខ្ញុំប្រឹងវាយដៃកាត់ខ្ញុំនឹកស្មានដល់ហើយប៉ុន្តែខ្ញុំខំប្រឹងនេះដឹងថាគេខ្លាំងតែអត់ខ្លាចដឹងថាគេខ្លាំងខំប្រឹងវាយមួយគេដើម្បីយកជ័យជំនះបាទខ្ញុំចង់អរគុណដល់ជ័យច្បងដែលទូជាលោកគ្រូខ្ញុំដែលគាត់ខំប្រឹងប្រហាត់ខ្ញុំឲ្យខ្ញុំមានមកថ្ងៃនេះបាទគាត់ខំលើកសួយខ្ញុំតាំងពីខ្ញុំអត់តន់ចេះខ្លួនដល់ថ្ងៃហ្នឹងខ្ញុំអរគុណដល់បងប្អូនដែលតែងតែចូលចិត្តវិស័យកីឡាប្រដាល់និងគ្រប់គ្រងកីឡាប្រដាល់ពួកគ្នាបាទដូចជាគ្រប់គ្រងរូបខ្ញុំបាទបានឈ្មោះកម្មសបានមកពីក្លឹបរហ័បស្វាយប៉ាគាត់កពស់ហើយគាត់ប្រកែងបានល្អលោកក្រោយខ្ញុំនឹងត្រៀមកំដៅដៃឲ្យបានល្អហើយនៅជើងរបស់ខ្ញុំចុងក្រោយខ្ញុំអរគុណដល់បងប្អូនទស្សនិកជនមកជួយគ្រប់គ្រងខ្ញុំនៅប៉ុស្តិ៍លេខ5នេះដែរផងដែរខ្ញុំនឹងខំធ្វើខាត់ឲ្យខ្លាំងតទៅមុខទៀតដើម្បីយកឈ្នះជុំទី2បន្តគ្រប់គ្រងនឹងចូលរួមលើកស្ទួយកីឡាជាតិដោយនីអូតកាបាំជឿចុកចាត់សាលាប្រៅនីអូតកាម៉ាំខ្ញុំបាទលេងខៀងធ្វើសេចក្តីរីកាពីសង្វៀនប៉ុស្តិ៍លេខ5ភូមិព្រែកកំពឹសសូមអរគុណសូមជម្រាបលា